ជ័យយោកណាំងបាំងសំបុកមុំម៉ែជួបជុំសង្គមប្រជាធិបតេយ្យកុំរវល់រវាយឥឡូវលោកឯងឃើញហើយលទ្ធផលដែលអាក្រក់រហូតដល់សប្តាហ៍មិនមែនត្រឹមតែអ្នកមានអំណាចគេគ្រប់គ្រងយើងទេដោយយើងរើសថោកយើងចង់បានលៀបសក្ការៈហើយខ្ញុំឮសម្ដីសំឡងទីថាបើសិនជាគាត់ចង់បានលៀបសក្ការៈអានឹងគាត់ទទួលប៉ិនគាត់អត់មានទៅចង់បានអីទេឥឡូវនឹងគេរោទៅរឿងគាត់អានឹងបានគេថាគេនឹងអត់អាចឈ្នះគាត់បានទេនាំគ្នាតែដៃព្រិលអូម្ចាស់ខ្លាយហើយសំឡងស៊ីភ្លេចហើយដែលយើងចង់ខ្លាយធ្វើជានាយករដ្ឋមន្ត្រីខ្ចល់ណាអានឹងលៀបសក្ការៈហើយយល់ទេលោកសំឡងស៊ីហើយលោកកឹមសខាដែលចង់បានទូនីតិឈានអនុប្រធានទី1នៅរដ្ឋាភិបាលអានឹងគឺលៀបសក្ការៈហើយលោកខ្លំឡងស៊ីក៏បាក់ស៊ីពេគេអត់ធ្វើមិនដឹងខ្លួនថាខ្លួនឯងគាត់បើទៅអត់រួចណាខ្ញុំសូមជំនាញដូច្នេះអ្នកទាំងពីរនឹងអត់អាចទៅមុខបានទេសត្វអ្នកចូលរួមគ្នាដោយអាខ្វាក់អាខ្វាន់យ៉ាងខ្ញុំចង់ឲ្យចូលរួមគ្នាដើម្បីបំរើជាតិហើយលោកពីរអ្នកហ្នឹងគាត់ចូលរួមគ្នាអាខ្វាក់ដោយអាខ្វាក់អាខ្វាន់យ៉ាងហើយពីរអ្នកហ្នឹងអត់ត្រូវគ្នាទេណាពីរអ្នកហ្នឹងជារឿងមួយប៉ិនបន្ទាប់ពីពីរអ្នកមកសត្វតពួកអាវងឆ្កែចចកខ្ញុំប្រាប់ហើយហើយដូចនេះខ្ញុំមិនអាចចូលជាជាមួយវងឆ្កែចចកបានទេបើជាប្រដ្ឋជាខ្លួននៅពេលចុងក្រោយដែលលោកដែលតាមមកដងដូមិនតងក់ណាបើសិនងក់ហើយអត់អាចរកតាមមកដងដូណាពីរដូចតាមមកដងដូទេណាលោកធំថ្លៃធនោស្មោះសអត់យកខ្មែរជាសត្រូវហើយប៉ិនយកច្បាប់ជាធំយកប្រទេសជាតិជាធំយកអនាគតសម្រាប់កូនចៅខ្មែរជាធំយកទឹកដីជាធំយល់នៅធំមកសមកលោកធំបាទសមទស្សនៈគ្រប់ទៅបងប្អូនប្រជាប្រដ្ឋតែម្ដងអឡូសុំជម្រាបសួរបាទសូមប្រាប់ឈ្មោះទីកន្លែងបាទបាទសូមជួយលោកសាស្ត្រាចារ្យមានសំណួរអ្វីទៅកាន់លោកប្រធានបាទព្រោះខ្ញុំមានកិច្ចការចំខាងក្នុងជំរាបសួរសូមជម្រាបសួរដល់លោកប្រធានមកសំណងដោផងបាទជម្រាបសួរលោកសាស្ត្រាចារ្យជម្រាបសួរបាទបាទឯងខ្ញុំបានលោកប្រធានបានមានប្រសាសន៍ថាគណៈបកសង្គ្រោះជាតិក៏ដូចជាគណៈបកប្រឆាំងការដែលបង្កើតមកខ្ញុំបានលើលោកប្រធានថាធ្វើខុសរហូតបាទអញ្ចឹងខ្ញុំចង់សួរថាតើរាល់ថ្ងៃហ្នឹងគណៈបព្វជិជននឹងគាត់ធ្វើត្រូវមួយយ៉ាងណាបាទនេះជាសំណួរទី1ហើយហើយខ្ញុំលើលោកប្រធានថាដោយថាខាងសង្គ្រោះជាតិអញ្ចឹងទៅពួកស្កាយបច្ចោទួអីអញ្ចឹងឲ្យលោកប្រធានចង់ឲ្យវិជ្ជាវរដ្ឋទៅរួមរងមួយលោកប្រធានតើអាចរួមរងគ្នាបានទេបើលោកប្រធានមានប្រសាសន៍ថាបដិសេធមិនអាចថារួមរងគ្នាបានអញ្ចឹងហើយហើយលោកជាតិបតនេះអាចថាប្រជាពលរដ្ឋអាចរួមរងគ្នាអាចផ្លាស់ប្ដូរអ្នកដឹកនាំផ្ដាច់ការបានដែរទេបាទលោកជាតិខ្ញុំមានសំណួរតែប៉ុណ្ណឹងទេអរគុណលោកជាតិសូមជម្រាបលាបាទបាទសូមអរគុណលោកសាស្ត្រាចារ្យបាទសូមអរគុណសំណួរទៅកាន់លោកប្រធានតែម្ដងបាទខ្ញុំសូមអរគុណលោកសាស្ត្រាចារ្យអូអរគុណហើយអរគុណទៀតឲ្យតែសួរខ្ញុំអរគុណហើយខ្ញុំសូមជម្រាបទៅរឿង CPP យើងដឹងនយោបាយរបស់គេហើយហើយយើងដឹងថាពីប្រភពណាដែលគេកើតមកហើយអាមូលហេតុហ្នឹងហើយបាទយើងឈរធ្វើជាគណៈបក
ចង់មានការផ្លាស់ប្ដូរការផ្លាស់ប្ដូរនឹងយើងអត់មានកាត់ចាក់ទេមានតែមួយទេក្នុងការបោះឆ្នោតប្រទេសមួយដែលជ្រើសរើសលទ្ធិប្រជាធិបតេយ្យពហុបកនឹងទោះជា CPP ល្អក៏យើងត្រូវមានការផ្លាស់ប្ដូរដែរយើងមិនអោយធ្វើ30ឆ្នាំឯងនៅតែបន្តអាណត្តិទៀតខ្ញុំឃើញថាវាហួសពេកខ្ញុំមិនចោទប្រកាន់ថាមិនល្អទេប៉ុន្តែត្រូវមានការផ្លាស់ប្ដូរទៅអ្នកណាខាងណាខ្ញុំមិនដឹងទេបើមានការផ្លាស់ប្ដូរកាន់តែល្អឡើងបន្តចំពោះខ្ញុំវិញខ្ញុំសូមប្រាប់លោកសៃសវណ្ណដែលបានជាបើយើងផ្លាស់ប្ដូរគេទៅកែតើយើងគ្រាន់បានជាងគេតើយើងកុំធ្វើខុសត្រូវតែយើងស្មោះសរចំពោះប្រជាពលរដ្ឋហើយយើងកុំក្បត់គ្នាកុំទុកអ្នកប្រជាតៃដូចគ្នាជាសម្រាមដូចពេលដែល2013ដែលជាបរតបាក់តបទៅគំត្រោអ្នកដឹកនាំសង្គមជាតិនឹងគឺខ្ញុំឃើញទាំងអស់គ្នាទាំងអស់គ្នាគ្រប់ឈប់គំត្រោខ្ញុំក៏គំត្រោដែរប៉ុន្តែអារម្មណ៍របស់គឹមសខានឹងសំរាស៊ីណាគាត់នឹកឃើញថាអូយើងកុំទៅខ្វល់យើងបីតាគេហើយគេស្នេហាយើងហើយទុកអត់មានណាគាត់ត្រូវយើងចូលរួមគោកជាប្រដបាក់តបមកយើងដែរហើយដូចនេះក៏អត់មានរក្សាមិត្តភាពស្មោះសរចំពោះអ្នកស្រឡាញ់ជាតិដូចគ្នាណាគាត់គិតតែពីប្រលិចគេគាត់ប្រលិចគេមើលងាយគេទៀតអានោះយើងសម្រាប់លោកសៃសវណ្ណហើយលោកសៃសវណ្ណថាការរួមរងគ្នាមិនកើតខ្ញុំសូមជម្រាបលោកសៃសវណ្ណណាការរួមរងគ្នាណាត្រូវយើងមានការប្រាជ្ញាចិត្តយើងរួមរងអ្នកដែលស្រឡាញ់ជាតិដូចគ្នាស្មោះសរជាតិដូចគ្នាស្ម័គ្រចិត្តដូចគ្នាសុខចិត្តផ្ដាច់ប្ដូរបូជាជីវិតដើម្បីជាតិទាំងអស់គ្នាបានយើងអាចរួមរងតែបានបើគាត់រួមរងគ្នាជាមួយអាវងឆ្កែចចកដើម្បីបានតែចំនួនច្រើនហើយទុកអាឆ្កែចចកហ្នឹងមកខាំជើងគេខាំដៃគេបង្កបង្កើតបញ្ហាដូចសពថ្ងៃខ្ញុំអត់អាចទទួលបានទេនេះខ្ញុំទុកបញ្ហានឹងជូនប្រជាពលរដ្ឋពិចារណាពីពួកខ្ញុំធ្វើនេះដើម្បីប្រជាពលរដ្ឋត្រូវប្រជាពលរដ្ឋនឹងដោះស្រាយដោយខ្លួនឯងបើឃើញថាអ្នកណាដឹកនាំគ្មានសមត្ថភាពទេហើយដឹកនាំមិនដោះស្រាយបញ្ហាបង្កបញ្ហាទៅឲ្យសង្គមគួរតែប្រជាពលរដ្ឋនឹងមានការពិចារណាមិនខ្ញុំប្របាក់ទេហើយមួយទៀតខ្ញុំ76ទេទីទឹកខ្ញុំងាប់ហើយប៉ុន្តែឥឡូវនេះខ្ញុំមានសំណាងខ្ញុំអ្នកមានបុណ្យដែលអាយុប៉ុណ្ណឹងឯងខ្ញុំមានកម្លាំងរឹងមាំបំរើប្រទេសជាតិតទៅទៀតខំប្រឹងមែនទេខ្ញុំរត់ប្រណាំងព្រះអាទិត្យណាកុំឲ្យព្រះអាទិត្យលេចទាន់សប្ដាហ៍នេះហើយខ្ញុំបដិញ្ញាចិត្តខ្ញុំមិនធ្វើឲ្យជាប្រត់ប្របាក់ដល់ខ្ញុំមិនធ្វើឲ្យជាប្រត់ពិបាកដោយសារខ្ញុំនេះខ្ញុំមានការបដិញ្ញាចិត្តដូច្នេះការរួមរងយើងរួមរងអ្នកដែលស្មោះស្ម័គ្រជាមួយជាតិ 100% ឆន្ទៈដូចគ្នា 100% ការបដិញ្ញាចិត្តដូចគ្នា 100% ប៉ុន្តែសិនតែយើងថាបានអាវងឆ្កែតែចោមកបានមនុស្សច្រើនតិចខ្ញុំថាសូមលោកសៃសវណ្ណនឹងយកអាវងឆ្កែចោដាក់ត្រង់លោកសៃសវណ្ណទុកទៅហើយដូច្នេះទីយើងនយោបាយលទ្ធិប្រជាតៃប្របាក់យើងត្រូវនឹងកាត់ផ្លាស់លោកអាការផ្លាស់ប្ដូរនោះបានយើងបង្កើតគណៈបកប្រកួតប្រជែងហើយអ្នកណាគេគ្រប់គ្រងណាគេគ្រប់គ្រងទៅប៉ុន្តែការប្រកួតប្រជែងយើងឈ្នះគេទៅកើតតើយើងបង្កើតជា CPP បើយើងអន់យើងគេយើងអត់អាចឈ្នះគេបានទេហើយសប្ដងនេះអ្នកដែលធ្វើគណៈបកប្រឆាំងនឹងមិនត្រឹមអន់ទេថោបទាបចង់បានតែលៀបសការៈកុំឲ្យគេដាក់ពេកកន្លែងណាទៅហើយស៊ីប្របាយថាខ្លួនគាត់បានទៀតអើវេទនាអញ្ចឹងសូមជាបរិបទពិចារណាទៅពីព្រោះ
ខ្ញុំដែលធ្វើគណៈបកហ្នឹងដើម្បីជួយដោះស្រាយបញ្ហាជីវរដ្ឋមិនមែនខ្ញុំឲ្យជីវរដ្ឋដោះស្រាយបញ្ហាមុំសំណងដូរទេណាហើយដូចជាខ្ញុំអត់ខ្ញុំបើតែឯងទេណាខ្ញុំជាអ្នកដោះស្រាយបញ្ហានេះឯងខ្ញុំអត់បោកប្រាស់នេះឯងទេខ្ញុំបដូរជីវិតខ្ញុំដើម្បីការពារនេះឯងដូចនេះឯងត្រូវដឹងគុណខ្ញុំណាមិនមែនខ្ញុំដឹងគុណជីវរដ្ឋទេខ្ញុំប្រាប់ឲ្យត្រង់ចឹងមកនេះឯងត្រូវការខ្ញុំខ្ញុំបើតែឯងត្រូវការខ្ញុំឯងទៅខ្ញុំទៅខកហើយណៃចង់ឆាយទៅចោទៅទៀតទៅទៀតបញ្ហាតោះហើយយកបានម្នាក់ទៀតបាទលោកទៀតបាទសូមទូស្វាគមន៍ទៅបងប្អូនប្រជាប្រដ្ឋជនជាបន្ត Halo សូមជម្រាបសួរបាទខ្ញុំឈ្មោះយើងនិយាយមិនដែរខ្ញុំសូមលោកសូមមកទៅឲ្យរឿងខ្ញុំទៅណែតើរឿងខ្ញុំលោកធានវិញវិស័យរបស់ហ្នឹងវារឿងការរុករងណាខ្ញុំចង់និយាយរឿងការរុករងបន្តិចយើងដឹងហើយថាគណៈបាជាជួយគឺយ៉ាងដូចលោកនិយាយដល់ហ្នឹងថាយើងមិនចូលស្រោតហើយឥឡូវគឺអត់ថាយើងរុករងជាបានរហូតដល់ឈ្នះគណៈបាជាជួយទៅទៀតតើរបៀបដឹកនាំហ្នឹងដែលខុសផ្សាយពីគណៈបាជាជួយហ្នឹងតើធ្វើមិនទៅមិនខ្ញុំចង់យល់អំពីរបៀបការយល់ដឹងរបស់លោកតាណាលោកតាលោកតានិយាយប្រហែលថ្ងៃនេះដែលផ្សាយផ្ទាល់ខ្ញុំប្រាប់ទៅណាមានតែភាសាបន្ទុកគេហើយភាសាអ៊ុតប៉ុន្តែខ្ញុំចង់ដឹងថាវិធីដែលថាធ្វើឲ្យខុសផ្លាយពីគណៈបតិជួននេះសូមបីតែខ្ញុំក៏ខ្ញុំមិនយល់ស្របដែរតែរបៀបគណៈបតិជួននោះតើរបៀបខុសផ្លាយពីគណៈបតិជួនធ្វើម៉េចខ្ញុំចង់ដឹងណាហើយមួយទៀតខ្ញុំលើកតាថាបានចំហើយសូមរីងដោលថាពាក្យហ្នឹងខ្ញុំត្រូវការពាក្យត្រូវការពាក្យទូទៅតាមតាមតែទូទៅបាទអត់បាទលោកពេលនិយាយបានដល់ចិត្តដល់ទីបញ្ចប់ផងដែរបាទតាលោកសរឿនខ្ញុំសូមអរគុណខ្ញុំស្ដាប់សំណួរលោកសរឿនមិនសូវបានច្បាស់ទេប៉ុន្តែខ្ញុំបានទូប៉ុន្តែខ្ញុំសូមជម្រាបលោកសរឿនតាមជ្រាបសូមលោកសរឿនមើលគោលនយោបាយខ្ញុំ27បកការនឹងទៅគោលយោបាយរបស់ខ្ញុំគឺផ្ដោតទៅលើប្រជាពលរដ្ឋអ្នកក្រីក្រទៅស្ត្រីទៅចាស់អានិធម្មតាទេតែយើងជាថ្នាក់ដឹកនាំយើងធ្វើយ៉ាងដូចម្ដេចកុំឲ្យប្រជាពលរដ្ឋយំដោយសារយើងត្រូវឲ្យប្រជាពលរដ្ឋសប្បាយប៉ុន្តែតើមានកម្មវិធីអ្វីខ្លះកម្មវិធីគឺដូចគណៈបកប្រជាជនទៀតប៉ុន្តែខ្ញុំបន្ថែមបើគណៈបកប្រជាជនមិនបានធ្វើអ្វីមួយខ្ញុំធ្វើបន្ថែមហើយបើគណៈបកប្រជាជនមិនហ៊ានធ្វើអ្វីមួយខ្ញុំនឹងមានភាពប្រហានបំពេញអ្វីដែលគណៈបកប្រជាជនមិនហ៊ានធ្វើអានេះខ្ញុំគាត់ជៀបប៉ុណ្ណឹងឲ្យបានជៀបយើងធ្វើយ៉ាងដូចម្ដេចឲ្យទីយើងឯករាជ្យពិតប្រាកដហើយកុំឲ្យនៅក្រុមស្លាប់អ្នកណាទាំងអស់ហើយយើងធ្វើយ៉ាងដូចម្ដេចឲ្យខ្មែរយើងជាម្ចាស់ស្រុកម្ចាស់វាសនារបស់យើងហើយយើងត្រូវតែមានមិត្តភាពជាមួយប្រទេសជិតខាងប៉ុនមិត្តភាពក្នុងកិច្ចការដែលគេគ្រប់យើងយើងគ្រប់គេបើគេមិនគ្រប់យើងយើងក៏អត់គ្រប់គេដែរហើយទឹកដីយើងគឺទឹកដីយើងទឹកដីគេគឺទឹកដីគេអ្នកណានៅកន្លែងណាបើសិនជាអ្នកនឹងនៅលើទឹកដីខ្មែរសូមឲ្យទៅស្រុកគេវិញទៅហើយបើសិនជាខ្មែរណាទៅនៅស្រុកគេសូមទាញពីខ្មែរយើងនឹងឲ្យមកនៅលើដីស្វាយវិញកុំឲ្យអញ្ញ័យឆ្លោះគ្នារឿងអញ្ញ័យអញ្ញ័យខ្ញុំចូលចិត្តទេប៉ុន្តែសំខាន់ណាអានេះគាត់ជាគោលដៅរបស់ខ្ញុំទេប៉ុន្តែខ្ញុំធ្វើនឹងការតរខ្ញុំជ្រះឆ្នោតបើខ្ញុំអាចធ្វើនឹងបានណាខ្ញុំជ្រាបលោកសរឿនណា
កាលណាយើងតាំងខ្លួនជាអ្នកប្រដាល់ហើយជាអ្នកដឹកនាំជាតិតើយើងច្បាស់លាស់ខ្លួនយើងណាខ្ញុំមិនមានអួតទេប៉ុន្តែខ្ញុំនិយាយការពិតប៉ុន្តែអ្នកខ្លះថាខ្ញុំអួតបើសិនលោកសរឿននឹកឃើញថាខ្ញុំពូតផងកន្លែងណានិយាយមកកុំឲ្យលោកសរឿននិយាយថាពូតផងពូតផងមើលលោកសរឿននិយាយថាខ្ញុំពូតផងរឿងអីថាខ្ញុំអួតខ្ញុំអួតតិចហើយពីព្រោះខ្ញុំសោកស្ដាយណាដែលប្រទេសយើងកាន់តែធ្លាក់ចុះទៅស្រុងទៅហើយត្រូវតែយើងមានការអួតអាងខ្លះដោយសារតែយើងមានជំនឿខ្លួនយើងហើយមានការជឿចិត្តត្រូវតែធ្វើឲ្យបានហើយបើសិនជាខ្ញុំបដិញ្ញាចិត្តថាចង់ឲ្យជាបរិបទចង់ឲ្យប្រទេសជាតិមានការរីកចម្រើនហើយលោកបន្ទោសខ្ញុំវិញតាំងហ្នឹងឯងដូចអួតពេកហើយបើថាខ្ញុំអួតចង់យកស្រុកខ្មែរទៅលក់អាហ្នឹងខ្ញុំបន្ទោសខ្ញុំគឺខ្ញុំអួតថាធ្វើយ៉ាងដូចនេះឲ្យប្រទេសខ្មែរយើងមានការរីកចម្រើនអាហ្នឹងគួរតែសរសើរភាពក្លាហានរបស់ខ្ញុំខ្ញុំយល់ឃើញយ៉ាងនេះប៉ុន្តែលោកសរឿនមិនមែនមកស្រងដូរទេយើងតែតែមានកំណត់ខុសគ្នាបាទសូមអរគុណសូមជម្រាបលាបាទសូមអរគុណលោកប្រធានបាទលោកស្រីបងប្អូនប្រជាប្រដ្ឋជនជាតិអ្នកស្ដាប់ជាទីមេត្រីកម្មវិធីគណៈបកសម្បុកមុនសង្គមប្រជាធិបតេយ្យក៏បានឈានដល់ទីបញ្ចប់ផងដែរខ្ញុំបាទរត់សូមគោរពជូនពរលោកស្រីបងប្អូនប្រជាប្រដ្ឋជនជាតិជួបតែសេចក្តីសុខសុភមង្គលនិងរកទទួលទានបានគ្រប់ក្រុមគ្រួសារសម្រាប់ពេលនេះវត្តមានខ្ញុំបាទរត់និងលោកប្រធានសូមអរគុណនិងសូមជម្រាបលា